ដល់នេះ volt volt ឥឡូវខ្ញុំបាញ់ spray ចូលហើយ spray កុល spray សັດនេះស្វាស្វាអើសង្ឃឹមថាវាលែង volt នេះបាទកូរីឡាខ្វាអើខ្លាតែដល់ពេលញ៉ាំជុកខ្លួនបាទដាំតែសិនដល់យើងតែតែនេះយើងមកពីណាទិញយូរហើយប៉ុន្តែថ្លៃថ្លៃជាងអានេះគេដាក់ថង់វាបាទទិញនៅគ្រប់យួនតម្លៃខ្ញុំអត់ដឹងទេព្រោះបងប្អូនគេទិញឲ្យឆ្ងាញ់តែយ៉ាស្មាញ់ឆ្ងាញ់អានេះមិនតែយ៉ាស្មាញ់ទេខ្ញុំដឹងតែខ្ញុំអត់ជិលមើលពេញយូរហើយហើយការដំបូងផឹកក៏ដូចឆ្ងាញ់ដែរតែពេលបានអានេះផឹកអានេះលែងផឹកលែងឆ្ងាញ់វិញតែអានេះច្បាស់ជាខ្លីជាងអានេះហើយព្រោះនេះគេដាក់ផង់ទេតែនៅយួនមកឆ្ងាញ់កុំផឹកតាមថ្ងៃនេះមកជួសគ្រឿងហើយពេកបាទចាំប្រពន្ធមួយទឹកញ៉ាំបដាបដាភ្លក់មួយសិនភ្លក់ទីមួយយើងភ្លក់ទឹកពីកំចដាខោមកឡើងមកលើភ្លក់ប្លែភ្លក់សាច់ណាស់ខាងនេះអត់មានតោះមួយអង្គរណាទេកាន់តែម៉ាត់នេះទឹកទឹកទឹកកាក់ទឹកសាច់ទៅហល ញ៉ាំហើយញ៉ាំឆាប់ហ្នឹងផ្លែទេអញ្ញាហ៎ញ៉ាំជូរគុំបើញ៉ាំជូរគឺអត់ឆ្ងាញ់ទេមានន័យថាអត់ចេះស្លណាសុស្ដីតែសុស្ដីអាសុស្ដីសុស្ដីសោះដាក់វិញមែនលេតាធស្ដីមានតែចិត្តទេអញ្ចឹងតក់ខ្លួនតិចបាទស្រួលធ្វើអីធ្វើប្រហាត់តប្រហាត់ប្រហាត់សិកមកThank you.
ាទសួស្តីបងប្អូនអត់ការធ្វើរកការធ្វើឡាននេះខ្ញុំក៏ចង់បញ្ជាក់ថាអត់មានដាក់អីទេបងដាក់តែខោមួយទឹកមួយកសែជូតខ្លួនខោស្ព័រមួយសាប៊ូខោសក់ហើយនឹងពេលខ្លះដាក់ស្បែកជើងស្ព័រមួយគូកំប៉ុងទឹកសម្រាប់ដាក់ទឹកដាក់ទឹកជាងទៅហើយយើងចូលផឹកពេលយើងហាត់ប្រាណទៅប៉ុណ្ណាអាសាមុនក៏ប៉ុណ្្នឹងដែរអាចោលលួចក៏ទៅប៉ុណ្្នឹងដែរអាចោលលួចមានស្បែកជើងថែមមានប្រព័ន្ធហ្នឹងហើយមានស្បែកជើងកីឡាមួយគូចោលវាឃើញពេលពួកខ្ញុំបើកឡានខ្ញុំទៅកាលនោះមិនមែនឡានមួយហ្នឹងទេឡានអិចខ្សែចោលវាឃើញវាឃើញឃើញអាខ្សាក់ស្ពអញ្ចឹងនេះឃើញអាថងស្ពនេះស្មោះមានលុយវាយកញ្ចក់យកទៅបាត់តាមពិតរបស់ព្រើហើយហ្នឹងយកទៅមានទៅយករបស់ចោលចង់ព្រើព្រើទៅព្រើលក់លក់មិនចេញទៅទិញអស់ហើយ200ដែរទាំងស្វែកជើងនឹងអីតែរបស់ចាស់ហើយបាទហើយដល់ដុល្លារនេះទៀតចោលវាយ2ដងម្ដងវាលួចឡានម្ដងទៀតវាយផងលួចឡានទៀតអត់មានតាកតទៅលួចវ៉ាន់ទេលួចឡានណាតាប៉ូលីសនិយាយឥឡូវនេះខ្លាចដែរបាទណាតែពេលលួចឡានអស់ឡានព្រើមួយឆ្នាំឥឡូវយើងដាក់តែប៉ុណ្្នឹងមានតែលឹងរហូតនឹងឲ្យវាឃើញយកវិធីមួយនេះសម្រាប់បិទកញ្ចក់ឡានហើយសម្រាប់ដាក់នៅកញ្ចក់ឡានពេលក្តៅពេលខែតកពិសេសខែតកតែដល់អត់ប្រើខ្ញុំយកមកបាំងចេះយើងដាក់ឲ្យវ៉ាន់ទៅទល់ទៅចេះទៅវ៉ាន់ទៅទល់ទៅចេះទៅចេះពីខ្មៅល្ងិតកញ្ចក់នេះបិទបាទណាបិទល្ងិតហើយតែមើលនៅតែមើលឃើញចឹងបិទល្ងិតជាហ្នឹងទៀតអើវាខុសច្បាប់ដែលដឹកលីមូស៊ីនហ្នឹងតែវានៅតែលួចមើលឃើញលបមើលឃើញអញ្ចឹងយើងដាក់យេតេយើងដាក់ហើយយើងស្ទាញមកស្អីក៏មើលឃើញដែរអានេះយើងទៅពួកអញ្ចឹងពេលលីមកយើងទៅពួកអញ្ចឹងទៅប៉ុណ្ណឹងបាទចោលមើលលែងឃើញយើងចេញហ្នឹងសិនវាប៉ុណ្ណឹងទេបាទអត់មានដាក់អីលុយក៏ដាក់ស្អីក៏ដាក់ដែរពេលខ្លះក៏ដាក់ក្លប់ goal ចូលប៉ុណ្ណឹងប៉ុណ្ណឹងភាគតិចណាដែលទុកចោលក្នុងឡានណានេះគឺបាំងចិត្តអស់លីងតិចខ្ញុំទៅញែកខាងនោះហើយដល់ពេលយើងទាញមកក្របក្របយ៉ាងនេះពួកគោចែកទៅទេណាអានេះខ្ញុំធុញវាដល់ហើយអានេះស្អីទេអាមកអរយើងអត់ប្រើឲ្យស្រួលទេតើអានេះពួកកុំឲ្យវាចេញចេញមកវាតែវានៅតែវានៅតែឆាឆៅយោអូខេដល់សារថ្ងៃមុនមានមនុស្សជិះទៅថ្ងៃមុនមានមនុស្សជិះធ្វើវាស្បាត់នេះបាំងហើយយើងងាយងាយទេបាទចោលតែប៉ុណ្ណេះទៅខោ slip ក៏មើលមិនឃើញដែរបាទទៅបើកនេះក៏មើលរងឹតសូនហ្មងកញ្ចក់បិទតែមួយជាន់អស់លុយម្ដងគឺហើយប៉ណ្ណេះលែងខ្វល់រឿងចោលមើលឃើញហើយ
ចាក់សោតទេបងណាមានពេលលួចទៅមានច្រើនសងតែយូរបញ្ហាច្រើនណាបាទសួស្តីបងប្អូនហៅបានការងារធ្វើហើយតែធ្វើអស់ហើយលីងការងារតិចពេកឥឡូវមករកការងារមួយទៀតតែនេះយើងអាចដាំផ្កាបានតែផ្កាណាដែលអត់ស៊ីទឹកបងណានេះផ្កានេះអត់ស៊ីទឹកទេមិនដែលស្រោចទេនេះផ្កានេះមានប្រមាណគុំចាស់អូគ្រាន់ណាយើងចង់កាត់ខ្ញុំចង់មកកាត់ផ្កាចេញតែពងរីកហើយពងឃុំមកបូតផ្កានេះបងណាបងពងបូតខ្ញុំនឹងគោះយកទៅដាំមកនៅទីគុំពួកកន្លែងនេះកន្លែងដំណាំទេបងណាគាត់ទៅផ្កាផ្សេងក៏ទុកសិនទៅខ្ញុំគោះទៅអញ្ចឹងយកទៅដាំនៅកន្លែងនោះដោយមិនបាច់ធ្វើការទឹកច្រើនទេយើងស្រោចម្ដងម្កាលទេបងណាទៅជីកដៅវាសិននេះកន្លែងដាំកន្លែងនេះមកគុំកន្លែងនេះមកគុំដើម្បីអមគ្នាមកទៅសម្រាប់ថាវិញថាដាំនេះដាំនេះទៅពីគុំដាំនឹងពីគុំចុះជីកលិចពងបាក់នងពងអីនេះអូជាផ្សិតផុសបលបាទណាផុសបលចង់ដោះឆ្នាំនេះតែវាដោះមិនទាន់ចេញវាដោះនៅកប់ជ្រៅពេកឆ្នាំក្រោយវានឹងដោះផ្សិតនេះញ៉ាំឆ្ងាញ់ណាស់ញ៉ាំស្របឆាញ៉ាំឆ្ងាញ់មែនទេដាំពីគុំជាប់គ្នាអូតើតស៊ូមកឬមួយនេះជារឺអេរ៉ាប់បាទណានេះដើមវានេះខ្ញុំស្មុកកប្រុកមកមានតែមួយទៀតអានេះមួយទៀតអានោះទៀតហើយផ្សិតក្រៀមហើយបាទណាផ្សិតនេះវាស្ទឹងផ្សិតអីទេខ្ញុំស៊ីយ៉ាងយូរឆ្នាំក្រោយខ្ញុំនឹងកាប់វាព្រោះអីខ្លាចព្រោះធ្វើហូបធ្លាក់ក្រាំងមកញាប់តៃសាបាទនេះយូរហើយ700បានមូលនេះគេខំទៀតអីយ៉ាលំឆាប់នេះផ្លែចប់ទេតាមមើលសកម្មភាពថាខ្ញុំធ្វើពិតដោយដៃខ្លួនឯងយ៉ាងណានេះមិនថាអត់ប្រយោជន៍សោះទេព្រោះជាអស់ដាក់សម្ដល់ចោលទៅឆ្នាំក្រោយស្ងួតដិតទៀតចេញបានសម្រេចឆ្នាំក្រោយយើងអាចដាំវល្លិអីវាឡើងមានមើមមានអីចឹងទៅ
មុខចេញមកខំថ្ងៃចុងក្រោយបាទណាងាប់អស់ហើយអត់យល់ទេមុខនេះដាំហើយបាទណាបោះសិនបោះដៃនេះនេះបាទណាងាប់ໄວមុខសិនមកនេះផលិតផលគឺដាំបានសម្រេចដូចចិត្តធុងនេះឃើញអញ្ចឹងដាក់បាន5លីត្របាទណាពុះដោយស្លឹកទៅចង់ទៅកោះផ្កានៅមុខមកគុំទៀតយកមកដាំតើអាចទៅគប់កូនកំហុំគេបានអត់ Yes មើលអ្នកកូនមួយនេះណាយ៉ាទៀតបាទនេះផ្កាដែលខ្ញុំចង់គោះមិនមែនមួយនេះទេបាទណានេះគឺមួយនេះនេះផ្កាដុះល្អណាស់ដាំជាប់20ឆ្នាំហើយតែវាអត់ធំធាត់ទេមកយើងអត់ថែវាខ្ញុំគោះសិនបាទបានដាំហើយតែដោយសារតែដើមនេះមិនដែលបានថែទាំ20ប្រៃឆ្នាំហើយស្គមទៅស្វត់ទៅស្វត់ទៅមិនដែលបានជីគេឯងសានេះអត់មានជីជីគ្មានអីទេបាទណាក្រៅពីកាក់សំណល់ចក្រានទៅប៉ុណ្ណឹងនេះមានតែពោះមួយដុះឆ្នាំក្រោយទៀតអាយុមួយដៃអីសបនេះកាចាហើយដាំដោយដៃទៀតផ្សេងផ្សេងគឺយកជើងទាត់ធាក់ទាត់ធាក់នេះដោយដៃអាចជីគឺងាយងាយទេបាទមិនទៅរកណាមិនចំណាយម៉ាស៊ីនទេគាត់នៅប្រាក់ឧបុនទុកត្រូវការបានបាត់ណាហើយយកនេះទៅដុសទឹកបន្តយស្ួតទីនេះស្ួតល្អណាស់អត់មានអ៊ីអ៊ីបាច់បាច់ដោយរដងនៅរដងអូទឹកក៏មានអីក៏មានធំជូរទៀតនេះអត់ទេໄວមោះមួយសិនផាប់ណាមោះងាប់នឹងកាមេរ៉ាទៅជីទៀតបាទតែសិតទៅណាហើយមកវាអីហើយយើងទាំងមួយជុំ